អូខេសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍កម្មការវីដេអូថ្មីនៅក្នុងវីដេអូនេះដែរគឺខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការដំឡើងកម្មវិធី OBS Studio អូខេអញ្ចឹងយើងចូលមកកាន់ console បែបនេះហើយបន្ទាប់មកយើងវាយពាក្យថា Pi ដក clear សញ្ញាដក S ធំ OBS សញ្ញាដកគ្នា Studio បន្ទាប់មកយើង press ទៅលើប៊ូតុង Enter បន្ទាប់មកយើងវាយបញ្ចូលនៅ password កុំព្យូទ័ររបស់អ្នកទាំងអស់គ្នាហើយយើង enter បន្ទាប់មកយើងវាយអក្សរ Y ធំហើយ enter អូខេអញ្ចឹងការដំឡើងកម្មវិធី OBS Studio គឺទទួលបានជោគជ័យអញ្ចឹងការដំឡើងនៃកម្មវិធីមួយវាអាស្រ័យទៅលើល្បឿននៃអ៊ីនធឺណិតរបស់អ្នកទាំងអស់គ្នាបើសិនជាល្បឿនរបស់អ្នកទាំងអស់គ្នាលឿនគឺការ download របស់យើងគឺទទួលបានលឿនបើសិនបើយើង slow យើងការ download របស់យើងវាអាចនឹងត្រូវការពេលវេលាយូរប៉ុន្តែដោយសារតែខ្ញុំមានកម្មវិធីនេះរួចរាល់ហើយអញ្ចឹង flow នៃការ download កម្មវិធី OBS Studio គឺមានតែប៉ុណ្្នឹងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូមួយនេះប្រសិនបើអ្នកទាំងអស់គ្នាមានចម្ងល់អីអាច comment ខាងក្រោមនេះក៏បានអាចចូលទៅកាន់ group community របស់ពួកយើងតាមរយៈ description ខាងក្រោមនេះក៏បានដែរអរគុណអ្នកទាំងអស់គ្នា